កម្មសិទ្ធិបញ្ញាបើតាមនិយមន័យគឺជាសិទ្ធិគ្រប់គ្រងផ្ដាច់មុខផ្ដល់ឲ្យបុគ្គលឬក្រុមណាមួយសម្រាប់កំណត់ច្នៃប្រឌិតក្នុងការបង្កើតស្នាដៃរូបិយនិងអរូបិយក្នុងរយៈពេលជាក់លាក់ណាមួយកម្មសិទ្ធិបញ្ញាត្រូវបានការពារដោយច្បាប់ហើយវាប្រៀបដូចជារង្វាន់និងការថ្លែងអំណរគុណយ៉ាងពិសេសដល់អ្នកបង្កើតនិងអ្នកចូលរួមស្រាវជ្រាវរាល់ស្នាដៃដ៏មានតម្លៃទាំងអស់ សម្រាប់អង្គការកម្មសិទ្ធិបញ្ញាពិភពលោកហៅកាត់ថា WIPO កម្មសិទ្ធិបញ្ញារាប់បញ្ចូលទាំងស្នាដៃអក្សរសាស្ត្រកិច្ចការសិល្បៈតន្ត្រីគំនូរប្លង់រចនានិមិត្តសញ្ញានាមករឬរូបភាពដែលប្រើប្រាស់ក្នុងគោលបំណងពាណិជ្ជកម្មនៅក្នុងប្រទេសកម្ពុជាច្បាប់ពាក់ព័ន្ធនឹងកម្មសិទ្ធិបញ្ញាដែលរដ្ឋសភាបានអនុម័តកន្លងមកមានដូចជាច្បាប់ស្ដីពីពាណិជ្ជសញ្ញា ពាណិជ្ជនីមនិងការប្រកួតប្រជែងមិនស្មោះត្រង់ឆ្នាំ2002ច្បាប់ស្ដីពីពាណិជ្ជសញ្ញាពាណិជ្ជនីមនិងការប្រកួតប្រជែងមិនស្មោះត្រង់ឆ្នាំ2003ច្បាប់ស្ដីពីសិទ្ធិអ្នកនិពន្ធនិងសិទ្ធិប្រហាក់ប្រហែលឆ្នាំ2003ច្បាប់ស្ដីពីការគ្រប់គ្រងក្របពូជនិងសិទ្ធិបង្កាត់ពូជឆ្នាំ2008និងច្បាប់ស្ដីពីការកំណត់ទីតាំងភូមិសាស្ត្រមុខទំនិញឆ្នាំ2014នេះពេលថ្មីៗនេះមានការទទួលស្គាល់ថាកម្មសិទ្ធិបញ្ញាបានរ
នៃបានបតង់ពាណិជ្ជសញ្ញានិងសិទ្ធិអ្នកនិពន្ធស្របពេលដាក់អតិថិជនទាមទារកម្មសិទ្ធិបញ្ញាដើម្បីប្រកាសថាពួកគេបានទិញផលិតផលដែលមានការធានានិងមានសុវត្ថិភាពដើម្បីឆ្លើយតបបញ្ហានេះកម្មវិធីគ្រប់គ្រងការអភិវឌ្ឍពាណិជ្ជកម្មហៅកាត់ថា TDSP ដែលផ្ដល់មូលនិធិដោយម្ចាស់ជំនួយពហុភាគីបានគ្រប់គ្រងគម្រោងបង្ហាញនិងបណ្ដុះបណ្ដាលពង្រឹងកម្មសិទ្ធិបញ្ញាគម្រោងនេះត្រូវបានអនុវត្តដោយនាយកដ្ឋានកម្មសិទ្ធិបញ្ញានៃក្រសួងពាណិជ្ជកម្មដែលបច្ចុប្បន្នគឺជាលេខាធិការដ្ឋាននៃគណៈកម្មការជាតិគ្រប់គ្រងកម្មសិទ្ធិបញ្ញាដែលមានបេសកកម្មគ្រប់គ្រងរាល់គំនិតច្នៃប្រឌិននិងលើកស្ទួយការបង្កើតស្នាដៃថ្មីដំណើរគ្នានិងការជំរុញបរិស្ថានប្រកួតប្រជែងនៅកម្ពុជាប្រកបដោយនិរន្តរភាពក្នុងចំនួននេះគឺមានផលប្រយោជន៍ច្រើនណាស់ចំពោះមកយុឋានកម្មសិទ្ធិបញ្ញាផ្ទាល់គឺទី1គឺគាត់បានជួយផ្គត់ផ្គង់សម្ភារៈឧបករណ៍ហើយក៏ដូចជួយបង្កើត website ដែលយើងបានប្រើប្រាស់នៅការសប្តាហ៍នេះទី2គឺគាត់បានជួយរៀបចំឯកសារសម្រាប់នៃការបណ្ដុះបណ្ដាលទី3គឺយើងបានរៀបចំឯកសារដូចជាការបកប្រែហើយក៏ដូចជាការរៀបចំផ្សព្វផ្សាយជាលក្ខណៈទូទៅការគាំពៀកម្មសិទ្ធិបញ្ញាមិនមែនជារឿងងាយស្រួលឡើយប៉ុន្តែវាគឺជាកិច្ចការអាទិភាពមួយរបស់រាជរដ្ឋាភិបាលកម្ពុជាពីព្រោះការគាំពៀកម្មសិទ្ធិបញ្ញាជាការគាំពៀកផលប្រយោជន៍របស់ប្រជាជននិងប្រទេសជាតិកម្មសិទ្ធិបញ្ញាមានបង្កប់គោលគំនិតជាក់លាក់សម្រាប់ជួយឲ្យអ្នកបង្កើតនិងអ្នកច្នៃប្រឌិតទាំងអស់អាចស្រង់ដើមពីស្នាដៃដែលបានបង្កើតដើម្បីផ្គត់ផ្គង់ជីវភាពរបស់ពួកគេតាមរយៈឯកសារនិងសម្ភារៈសិក្សាដែលសម្រេចបានក្រោមគម្រោងនេះបានបង្កលទ្ធភាពដល់នាយកដ្ឋានកម្មសិទ្ធិបញ្ញាក្នុងការបើកវគ្គបណ្ដុះបណ្ដាលស្ដីពីកម្មសិទ្ធិបញ្ញានិងវិធាននៃម៉ាកពាណិជ្ជកម្មដល់មន្ត្រីរាជការសាស្ត្រាចារ្យមេធាវីនិងតំណាងភ្នាក់ងារម៉ាកផលិតផលឲ្យក្លាយទៅជាគ្រូបង្គោលដើម្បីជួយផ្សព្វផ្សាយនិងចែកចាយចំណេះដឹងបន្តដល់សាធារណជនជាពិសេសគឺអាជីវករនិងពាណិជ្ជករដែលកំពុងប្រកបធុរកិច្ចនៅក្នុងប្រទេសកម្ពុជាការងារកម្មសិទ្ធិបញ្ញាវាមិនសាមញ្ញទេច្បាប់កម្មសិទ្ធិបញ្ញាវាកកើតនៅឆ្នាំ2002ពី2002មករហូតដល់ឥឡូវមកយើងវិភាគអំពីការយល់ដឹងរបស់មហាជនទូទៅក៏ដូចជាអង្គភាពមានសមត្ថកិច្ចដើម្បីអនុវត្តច្បាប់វានៅមានកម្រិតមួយអញ្ចឹងយើងបានខិតខំបដិសបដាច្រើនដើម្បីធ្វើម៉េចឲ្យមហាជនប្រជាពលរដ្ឋនឹងគាត់យល់ឲ្យគាត់ចូលរួមអនុវត្តច្បាប់ទាំងអស់គ្នាបើអត់យល់ទាំងយើងនឹងគេណាតើអត់យល់គឺមិនងាយអនុវត្តទេវាបណ្ដុះបណ្ដាលដែលខ្ញុំទទួលបានពីលោកគ្រូណែនាំនៅនេះពីអ្នកជំនាញនៅទីនេះគឺបានបង្កើនសមត្ថភាពដល់ខ្ញុំខ្លាំងពាក់ព័ន្ធថាតើអ្វីទៅជាកម្មសិទ្ធិបញ្ញាហើយតើតើកម្មសិទ្ធិបញ្ញាបែបណាខ្លះប្រភេទណាខ្លះដែលយើងត្រូវការពីវគ្គនេះគឺខ្ញុំយល់ថាវាមានផលប្រយោជន៍ច្រើនណាស់សម្រាប់ខ្លួនខ្ញុំក៏ដូចជាក្រុមហ៊ុនរបស់ខ្ញុំផ្ទាល់អ្វីដែលជាសំខាន់នោះគឺនៅពេលដែលយើងរៀនហើយគឺយើងបានដឹងថាតើម៉ាកនោះគឺវាជាអ្វីហើយយើងអាចដឹងបានទៀតថាតើម៉ាកបែបណាដែលយើងអាចចុះបញ្ជីបានហើយម៉ាកបែបណាដែលយើងមិនអាចចុះបញ្ជីបានអញ្ចឹងនៅពេលដែលយើងយល់ដឹងថាម៉ាកអីដែលអាចចុះបញ្ជីបានឬមិនអាចចុះបញ្ជីបានហ្នឹងគឺយើងអាចផ្ដល់ advice ទៅឲ្យអតិថិជនរបស់យើងផ្ទាល់លើពីនេះទៀតនាយកដ្ឋានកម្មសិទ្ធិបញ្ញាក៏បានសហការជាមួយគ្រឹះស្ថានឧត្តមសិក្សាធំៗចំនួន11រួមបញ្ចូលទាំងសាកលវិទ្យាល័យភូមិន្ទនីតិសាស្ត្រនិងវិទ្យាសាស្ត្រសេដ្ឋកិច្ច
ដើម្បីដាក់បញ្ចូលមុខវិជ្ជាសិក្សាស្តីពីនីតិកម្មសិទ្ធិបញ្ញាដល់និស្សិតផ្នែកច្បាប់ឬផ្នែកគ្រប់គ្រងធុរកិច្ចបណ្ដាសាស្ត្រាចារ្យដែលធ្លាប់ទទួលបានការបណ្ដុះបណ្ដាលពីគណៈកម្មការជាតិគ្រប់គ្រងកម្មសិទ្ធិបញ្ញាឥឡូវកំពុងតែដើរតួនាទីជាគ្រូបង្គោលដើម្បីចែករំលែកចំណេះដឹងបន្តជូនដល់និស្សិតអំពីសារៈសំខាន់នៃកម្មសិទ្ធិបញ្ញាចំពោះការអភិវឌ្ឍសេដ្ឋកិច្ចពេលបច្ចុប្បន្ននេះសង្គមអន្តរជាតិក៏ដូចជាពិភពលោកទាំងមូលបានផ្ដោតយកចិត្តទុកដាក់ទៅលើវិស័យកម្មសិទ្ធិបញ្ញាពីព្រោះការធ្វើពាណិជ្ជកម្មអន្តរជាតិពាក់ព័ន្ធជាមួយនឹងកម្មសិទ្ធិបញ្ញាហើយកម្មសិទ្ធិបញ្ញាក៏ជួយឲ្យសេដ្ឋកិច្ចជាតិមានការរីកចម្រើនជាពិសេសកាលណាបើយើងមានការការពារទៅលើកម្មសិទ្ធិបញ្ញារបស់អ្នកវិនិយោគទុនអ្នកវិនិយោគទុននឹងមកវិនិយោគដោយផ្ទាល់នៅក្នុងប្រជាជនកម្ពុជាយើងនៅពេលដែលវិនិយោគិនគាត់ចូលមកជួយប្រជាជនខ្មែរយើងបានច្រើនណាពាក់ព័ន្ធជាមួយនឹងមុខរបរផ្សេងៗនៅទូទាំងប្រទេសទាំងអស់មិនថាមុខរបរគាត់តូចធំឬមិនចេះបងរដ្ឋាភិបាលសប្តាហ៍នេះគាត់កំពុងតែយកចិត្តទុកដាក់ទៅនឹងសហគ្រាសធុនតូចក៏ដូចជាធុនមធ្យមលើកទឹកចិត្តឲ្យពួកយើងជាប្រជាជននេះធ្វើការវិនិយោគទុនក្នុងការរកស៊ីអញ្ចឹងនៅពេលដែលយើងវិនិយោគទុនក្នុងការរកស៊ីយើងត្រូវតែមានម៉ាកសញ្ញាមួយសម្រាប់ឲ្យគេស្គាល់អំពីសហគ្រាសរបស់យើងហើយកាលណាគាត់មានពាណិជ្ជសញ្ញាឬក៏ពាណិជ្ជនាមផ្ទាល់ខ្លួនរបស់គាត់គឺគាត់ងាយស្រួលក្នុងការប្រកួតប្រជែងក្នុងស្រុកផងនិងនាំចេញទៅបរទេសផងកាលណាគាត់នាំចេញទៅបរទេសគឺអត្ថប្រយោជន៍ច្រើនណាស់សម្រាប់ជួយទាំងប្រទេសជាតិផងនិងជួយសម្រាប់ពាណិជ្ជករផ្ទាល់ខ្លួនផងក្រៅពីផ្ដល់ការបណ្ដុះបណ្ដាលតាមរយៈគ្រូបង្គោលទន្ទឹមគ្នានេះនាយកដ្ឋានកម្មសិទ្ធិបញ្ញាក៏បានលើកកម្ពស់ការយល់ដឹងរបស់សាធារណជនទូទៅលើការអនុវត្តកម្មសិទ្ធិបញ្ញានៅក្នុងប្រទេសកម្ពុជាតាមរយៈទិវាកម្មសិទ្ធិបញ្ញាពិភពលោកដែលរៀបចំឡើងរៀងរាល់ឆ្នាំក្រៅពីការងារសកលនិទានសោកយើងបានរៀបចំនិតិវិធីច្បាប់ដើម្បីឲ្យគាត់កាន់តែងាយស្រួលហើយយើងបានលើកកម្ពស់កម្ពស់ច្បាប់របស់យើងនឹងឲ្យមានកម្រិតស្តង់ដារអន្តរជាតិចុងក្រោយថ្មីបំផុតដែលជោគជ័យធំរបស់រដ្ឋាភិបាលក៏ដូចជាក្រសួងរញ្ញោឋានផងដែរគឺយើងបានចូលជាសមាជិកពិធីសារទីក្រុងម៉ាន្ទ្រីស្ដីអំពីការចុះបញ្ជីម៉ាកជាលក្ខណៈអន្តរជាតិអញ្ចឹងមានន័យថាបងប្អូនខ្មែរយើងគាត់គ្រាន់តែមកក្រសួងពាណិជ្ជកម្មរញ្ញោឋានកម្មសិទ្ធិបញ្ញាគាត់អាចដាក់ពាក្យនៅទីនេះសុខគឺអាចការពារនៅបាន113ប្រទេសលើពិភពលោកលទ្ធផលមានភាពជាក់ស្ដែងនឹងកើតមានពិតប្រាកដចំពោះប្រទេសដែលមានរបបការពារកម្មសិទ្ធិបញ្ញារឹងមាំហើយប្រជាជននឹងរីករាយអត្ថប្រយោជន៍ដែលទទួលបានរួមផ្សំជាមួយភាពធន់នៃសេដ្ឋកិច្ចព្រមទាំងលទ្ធភាពប្រើប្រាស់វប្បធម៌ប្រពៃណីដ៏រឹងមាំនឹងកាន់តែច្រើនដើម្បីឈានទៅបង្កើតស្នាដៃថ្មីដែលមានលក្ខណៈកាន់តែអស្ចារ្យបាគុំរីកពតហ្នឹងវាគឺជាកម្មសិទ្ធិបញ្ញាយើងកំណត់ភូមិសាស្ត្រដែនដីហើយកំណត់បច្ចេកទេសដែលយើងគេដូនតាបន្សល់ទុកនៅអស់អញ្ចឹងដូច្នេះអ្នកដែលមិនជាសមាជិកសមាគមរីកពតមិនអាចប្រើឈ្មោះកពតបានទេព្រោះឈ្មោះកពតយើងបានចុះបញ្ជីការពារហើយនៅក្រសួងពាណិជ្ជកម្មដោយបានទទួលវិញ្ញាបនបត្រនាថ្ងៃ2ខែ4ឆ្នាំ2010ហើយពីមុននេះយើងសម្ដៅតែទៅអឺរ៉ុបទេតែឥឡូវយើងមានទីផ្សារនៅអាមេរិកយើងមានទីផ្សារនៅជប៉ុនយើងមានទីផ្សារទៅកូរ៉េហើយទៅចិនដីគោកបើតាមរបាយការណ៍ពីនាយកដ្ឋានកម្មសិទ្ធិបញ្ញាក្រោយពេលគម្រោងបញ្ចប់ក្នុងឆ្នាំ2013មានសិស្សនិស្សិតសរុបជាង 2,000 នាក់បានទទួលចំណេះដឹងស្ដីពីកម្មសិទ្ធិបញ្ញាហើយនៅបំណាច់ឆ្នាំ2015មាននិស្សិតនិងសាធារណជនច្រើនជាង 30,000 នាក់បានយល់ច្បាស់ពីសារៈសំខាន់និងយន្តការនៃការអនុវត្តកម្មសិទ្ធិបញ្ញាស្ថិតិរបស់ភ្ញៀវដែលចូលមកទស្សនាគេហទំព័រដើម្បីស្វែងរកព័ត៌មានផ្សេងៗគិតមកទល់ពេលថ្មីៗនេះមានចំនួនជាង400,000នាក់លទ្ធផលទាំងនេះស្ដែងឲ្យឃើញអំពីចំណាត់ការប្រកបដោយប្រសិទ្ធភាពដែលបានមកនៅក្តីសង្ឃឹមយ៉ាងច្រើនដើម្បីធានាដល់ការអនុវត្តវិស័យកម្មសិទ្ធិបញ្ញានៅកម្ពុជាសម្រាប់រយៈពេលយូរអង្វែង។